តោះ hello ដូចជាសួស្តីកាន់អ្នកគ្នាផងដែរបាទថ្ងៃនេះដែលជួយ Oh man, I should have finished those deep fried chicken wings from last night. I'm starving. អ្នកគ្នាចឹងមុនចូលទៅដល់វីដេអូរៀនអ្នកគ្នាជួយចុច Subscribe ក្នុង YouTube ខ្ញុំអ្នកមួយផងអ្នកគ្នាបីទទួលបានវីដេអូរៀនថ្មីៗពីខ្ញុំទៀតអ្នកគ្នានេះអ្នកគ្នាមកអានតាមអាន skin អីក៏បានអ្នកគ្នាឡើងមានឡើងអាវឡើង2009ដល់2045អាវអ្នកគ្នាចឹងអ្នកគ្នាអាចមកតាមបានថាវាឡយឬក៏អត់ឡយអ្នកគ្នាចឹងមុនចូលដល់វីដេអូរៀនអ្នកគ្នាជួយចុច Subscribe និងចុច like ក្នុង YouTube ខ្ញុំមួយផងអ្នកគ្នាចឹងដូចជាស្អែកអ្នកគ្នានិយាយរឿងទៅទៅក្នុងការធ្វើរឿងយូរដែរនេះចឹងអ្នកគ្នាវាបាក់និយាយណាស់អ្នកគ្នាខានធ្វើរឿងយូរចឹងអ្នកគ្នាអាចមើលតាមបានតែអ្នកគ្នាខ្ញុំសូមការនិយាយទេអ្នកគ្នា skin អីក៏បានអ្នកគ្នាអានេះស្នប់អីស្អីរវាមាន all skin អ្នកគ្នាជាស្រ័យបងអ្នកគ្នាខ្ញុំសូមការនិយាយចឹងមុន Oh man, I should have finished those deep fried chicken wings from last night. ចឹងយើង I'm starving. មកសាំបាយយូរអ្នកគ្នាតោះជាដំបូងអ្នកគ្នាត្រូវមាន app សាររកែសិនអ្នកគ្នាសិនជាអ្នកគ្នាមាន app ហ្នឹងអ្នកគ្នាអាចបន្ឡើងប្រើ X mode នឹងមកទេអ្នកគ្នាអាច download X mode នឹងទៅអ្នកគ្នាអញ្ចឹងអ្នកគ្នាបើសិនជាអ្នកគ្នាអត់មាន app ហ្នឹងអ្នកគ្នាអាច unbox កាន់ខ្ញុំបានអ្នកគ្នាអ្នកគ្នាគ្រាន់ចុចចូលអញចូលក្រុម Telegram របស់ខ្ញុំអ្នកគ្នាឃើញខ្ញុំលក់តម្លៃអ្នកគ្នាអញ្ចឹងជាដំបូងអ្នកគ្នាត្រូវចុច join ក្នុងក្រុម Telegram ខ្ញុំមកអ្នកគ្នាចាំខ្ញុំដាក់នៅក្រោម comment ក្នុងវីដេអូខ្ញុំហ្នឹងអ្នកគ្នាអ្នកគ្នាចុចចូលហើយអ្នកគ្នាគាត់ឃើញ link ហ្នឹងអ្នកគ្នាដំបូងអ្នកគ្នាចុចដល់អា link លើមកអ្នកគ្នាហើយអ្នកគ្នាចុចកន្លែង sale មកអ្នកជាស្អែកអ្នកគ្នាអ្នកគ្នាចុចស្អាតទៀតមកអ្នកគ្នាហើយអ្នកគ្នា save ចូលកន្លែង file ណាអ្នកគ្នាជាស្អែកអ្នកគ្នាត្រូវចាំទីអ្នកគ្នា Get off your seat, clap your hands to the beat, grab your champagne. នេះអ្នកគ្នាមិនខ្ញុំច្រឡំក្នុងការធ្វើយូររឿងពេកនេះ save ចូលកន្លែង file ហ្នឹងមកអ្នកគ្នាខ្ញុំចុច save មកអ្នកគ្នាOK ហើយអ្នកគ្នាចូលទៅកាន់ setting សិនមកហើយអ្នកគ្នាចូលទៅកាន់កម្មវិធី smart សិនអ្នកគ្នាគេគាត់ឃើញ link មិញអ្នកគ្នាចុចលើវាមកអ្នកជឿអាហ្នឹងមកតាមខ្ញុំមកអ្នកគ្នាថយមកអ្នកគ្នាចូលកាន់ setting មកអ្នកចូលដល់ពាក្យ general នេះអ្នកគ្នាចូលកន្លែងនេះបានអ្នកគ្នាកន្លែង download profile download នេះអ្នកគ្នាចុចលើវាមកអ្នកគាត់จะឃើញអ្នកគ្នាចូលកន្លែង install មកដាក់ password កងសតអ្នកគ្នាហើយចុច install សារទៀតអ្នកគ្នាទៅហើយអ្នកគ្នាចុចថយមកក្រោយសិនមកអ្នកគ្នាអូសទៅលើចូលកន្លែង about នេះអ្នកគ្នាអ្នកគ្នាអូសទៅក្រោមមកអូសទៅលើមកអ្នកគ្នាចូលអាកន្លែងក្រោមគេនេះអ្នកគ្នាអ្នកគ្នាចុចបើកវាមកអ្នកគ្នាOK ថយមកក្រោយមកអ្នកគ្នាចូលកាន់ក្រុម Telegram ខ្ញុំមកវិញមកអ្នកគ្នាហើយអ្នកគ្នាចុចអាកន្លែង link យក key អ្នកគ្នាយើងយក key ទៅដាក់ក្នុង Free Fire យើងដាក់ X mode នឹងបានអ្នកគ្នាOK អ្នកគ្នា save ចូលទៅកាន់ Safari ក៏បានអ្នកគ្នាធ្វើក្នុងនោះក៏បានអ្នកគ្នាយល់ល្អអ្នកគ្នា save ចូល Safari ទៅវាស្រួលធ្វើអ្នកគ្នាអញ្ចឹងអ្នកគ្នាចុច click កន្លែងនេះមកចុច OK មកអ្នកគ្នាអ្នកគ្នាចុចកន្លែងនេះមកអ្នកគ្នាOK ចុចសាយអ្នកគ្នាចុចកន្លែងយើងចុចកន្លែងនេះមកអ្នកគ្នានេះចុចថយវិញអ្នកគ្នាខ្ញុំច្រឡំអ្នកគ្នាចាំទីអ្នកគ្នាចាក្រោមនេះអ្នកគ្នាចាក្រោមនេះមកហើយអ្នកគ្នាចុច paste ID game យើងអ្នកគ្នាចឹងខ្ញុំចូលទៅយកID game មកសិនអ្នកគ្នាអញ្ចឹងបន្ទាប់មកពីអ្នកគ្នាយក ID game អ្នកគ្នាបានហើយអ្នកគ្នាចូល paste កន្លែងហ្នឹងមកអ្នកគ្នាអ្នកគ្នាចូលកអានេះមកអ្នកគ្នាគេអ្នកគ្នារងចាំវាបន្តិចមកអ្នកគ្នាវាដើរផុតនាទីហ្នឹងមកគេអ្នកគ្នាចុច next មកគេអ្នកគ្នាចាំឲ្យវាដើរផុតវិនាទីហ្នឹងសិនអ្នកគ្នាខ្ញុំចុច next ភាសាទៀតមកអ្នកគ្នាOK អ្នកគ្នាចុចចឹងរហូតអ្នកគ្នាចុចតាមទៅខ្ញុំចុច next ភាសាទៀតមកអ្នកគ្នាចាំវាបន្តិចមកអ្នកគ្នាចុច next ទៀតមកអ្នកគ្នានឹងអ្នកគ្នាចុចឲ្យបានគ្រប់5ដងគឺវាធ្លាក់ key អ្នកគ្នាហើយអ្នកចុច next ភាសាទៀតមកអ្នកគ្នាចឹងវាកំពុងតែ load key ឲ្យអ្នកគ្នាចាំវានេះអ្នកគ្នាវាចេញ key មិនវារៀង slow ចឹងវារៀង error ទីហើយវា load key មកអ្នកគ្នាចុច copy key មកអ្នកគ្នាហើយអ្នកគ្នាចូលទៅកាន់តាម Free Fire មកអ្នកគ្នាហើយអ្នកគ្នារបៀបដាក់ key នេះមិនបាក់ទេអ្នកគ្នាអ្នកគ្នាគ្រាន់ចុចលើកន្លែងយើងដាក់អក្សរអ្នកគ្នាអញ្ចឹងអ្នកគ្នាpaste key នឹងចូលមក OK ហើយអ្នកគ្នា Clear Free Fire យើងចោលសិនមកហើយអ្នកគ្នាចូលទៅកាន់ Telegram ក្រុម Telegram វិញអ្នកគ្នាហើយអ្នកគ្នាកាត់ឃើញ QR នេះអ្នកគ្នាអ្នកគ្នាចុច download QR ហ្នឹងអ្នកគ្នាហើយអ្នកគ្នាចូលទៅកាន់ app Shadow Rocket ហ្នឹងមកអ្នកគ្នាហើយអ្នកគ្នាចូលកន្លែង scan ហ្នឹងមកអ្នកគ្នាហើយខ្ញុំបញ្ជាក់ភាសាទេបើសិនជាអ្នកគ្នាអត់មាន app ហ្នឹងអ្នកគ្នាអាច unbox កាន់ខ្ញុំបានអ្នកគ្នាអញ្ចឹងអ្នកគ្នាចុចកន្លែងរូបថតហ្នឹងមកអ្នកគ្នានេះខ្ញុំកាត់ឃើញ QR ហ្នឹងអ្នកគ្នាអ្នកដាក់លើ QR ហ្នឹងមកវា load ឈ្មោះនេះអ្នកគ្នា QR ហ្នឹងហើយអ្នកគ្នាចុចបើកវាមកអ្នកគ្នាបន្ទាប់មកអ្នកគ្នាចូលទៅកាន់ app Free Fire វាមកអ្នកគ្នាតោះអ្នកគ្នាចាំវាបន្តិចមកអ្នកគ្នាចាំឲ្យវាចូលដល់ game សិនមកតែនេះថាធ្វើបាន100%អ្នកគ្នាគឺសម្រាប់ទៅលើ iOS ណាអ្នកគ្នាសម្រាប់ Android វាមាន mode ផ្សេងវាមាន mode ផ្សេងដែរថាខ្ញុំវាអត់ចេះដាក់ដែរខ្ញុំអត់ចេះដាក់ទៅលើ iPhone អ្នកគ្នាចូលដល់កន្លែងហ្នឹងហើយអ្នកគ្នា clear ចូលកាន់ app Shadow Rocket វាមកអ្នកគ្នាចុចបិទវាមកហើយនេះវាចូលទៅកាន់ Free Fire យើងបានអ្នកគ្នាអ្នកគ្នាឃើញអ្នកគ្នាចូលមកដល់គឺវា Oh man, I should have finished those deep fried chicken wings from last night. Starving. យើងចូលម្ដងអ្នកគ្នាដូចអាចមកមុនយើងចាំ clear ឡើង clear ចោលតែអ្នកគ្នានេះគឺវាស្រួលធ្វើជាងមុនអ្នកគ្នា Oh man, ចាំ I should have finished those deep fried chicken wings from last. ខ្ញុំឲ្យអ្នកគ្នាមើលជួការសិនអ្នកគ្នាសិនជាអ្នកគ្នាប្រើ Android អ្នកគ្នាអាចមើលវីដេអូក្នុង YouTube ហើយអ្នកគ្នាវាមានវីដេអូច្រើនបរៀននៅលើ Android តែនេះខ្ញុំបរៀនទៅលើ iOS តែអ្នកគ្នានេះអ្នកគ្នាឃើញចង់បានឈុតអីក៏មានដែរអ្នកគ្នាឈុតស៊េរីណាស៊េរីណៃ2019 2020ក៏មានទាំងអស់អ្នកគ្នានេះ season 2ក៏មាន season 1ក៏មានអ្នកគ្នាគឺមានគ្រប់ឈុតអ្នកគ្នាតោះចូលទៅមើល skin ផ្លូវមកអ្នកគ្នានេះអ្នកគ្នាចង់បាន AK ចង់បាន HM8 ក៏មានដែរអ្នកគ្នាគឺមានមកចប់តែអាចមើលតាមនឹងបានអ្នកគ្នាគឺអត់ពិបាកបុកលុយអ្នកគ្នាបើកផ្ទះ account គេតម្លៃរាប់រយណាមកលេងទេអ្នកគ្នាអ្នកគ្នាលែងក៏បានដែរអ្នកគ្នាគាត់จะឃើញនេះស្នប់ Oh man, I should have finished those deep fried chicken wings from last night. វីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរអ្នកគ្នាតែអ្នកគ្នា Oh man, I should have finished those deep fried chicken wings from last night. ហើយអ្នកគ្នាអាចឆាតចូលខ្ញុំបាន Oh man, ចឹងអ្នកគ្នាអាច I should have finished those deep fried chicken wings from last night. ចាអ្នកគ្នាចុច like ចុច Subscribe ដើម្បីទទួលបានវីដេអូខ្ញុំរៀនអ្នកគ្នាដាក់មកថ្មីមកទៀតអ្នកគ្នា Oh man, វីដេអូខ្ញុំគ្មាន I should have finished those deep fried chicken wings from last night.